រយៈពេលជាង20ឆ្នាំកន្លងមកនេះប្រជាជនកម្ពុជាកំពុងតែខ្លាចទៅជាជាតិសាស្ត្រមួយដែលរស់នៅដោយខ្វះផ្លាស្ទិកមិនបានជាឧទាហរណ៍ជាក់ស្ដែងតាមការសិក្សាស្រាវជ្រាវបានបង្ហាញថានៅក្នុងទីក្រុងភ្នំពេញការប្រើប្រាស់ថង់ផ្លាស្ទិកមានរហូតដល់10លានថង់ក្នុងមួយថ្ងៃដែលស្មើនឹង3000600លានថង់ក្នុងមួយឆ្នាំបើប្រៀបធៀបទៅនឹងប្រទេសចិននិងអឺរ៉ុបប្រជាជនកម្ពុជាប្រើប្រាស់ថង់ផ្លាស្ទិកច្រើនជាងគេរហូតដល
ញនៅក្នុងវីដេអូមួយនេះតើមានអ្វីកើតឡើងទៅលើផ្លាស្ទិកដែលយើងបានប្រើប្រាស់រួចភាគច្រើននៃផ្លាស្ទិកទាំងនោះនឹងរសាត់ទៅគ្រប់ទីកន្លែងដូចជាកំណោសំរាមឆ្នេរសមុទ្រប្រឡាយនិងលូជាដើមហើយផ្លាស្ទិកទាំងនោះនឹងមិនរលាយទោះត្រូវចំណាយពេលរាប់រយឆ្នាំក៏ដោយប្រសិនបើសំរាមទាំងនោះត្រូវបានដុតវានឹងបញ្ចេញនៅសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់សុខភាពជាពិសេសគឺផ្លូវដង្ហើមតើយើងគួរបន្តទៅលើអ្នកណាដែលបណ្ដាលឲ្យបញ្ហានេះកើតឡើងកាន់តែធំឡើងពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំខ្លួនឯងផ្ទាល់ក៏ជាអ្នកដែលមានទៅនឹងការប្រើប្រាស់ផ្លាស្ទិកដែរខ្ញុំពិតជាមិនចង់ឃើញកូនចៅចំនួនក្រោយរបស់ខ្ញុំក៏ដូចជាប្រទេសទាំងមូលត្រូវលិចលង់នៅក្នុងសមុទ្រសំរាមផ្លាស្ទិកនោះទេដូច្នេះហើយទើបខ្ញុំចាប់ផ្ដើមអនុវត្តនៅទម្លាប់ងាយងាយ5យ៉ាងដែលខ្ញុំជឿថាវាអាចជួយកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកបានប្រសិនបើអ្នកជាអ្នកដែលចូលចិត្តញ៉ាំកាហ្វេឬភេសជ្ជៈផ្សេងៗអ្នកគួរតែយកកែវបែបនេះដាក់តាមខ្លួនដូចដែលខ្ញុំបានធ្វើកន្លងមកឈប់ប្រើប្រាស់ទុយយ៉ូផ្លាស្ទិកដែលងាកមកប្រើបំពង់ទុយយ៉ូដែលផលិតពីអ៊ីណុកឬសីនិងវត្ថុដែលផលិតពីធម្មជាតិផ្សេងៗបងបាយដាក់ថងឯណាកូនបងឈប់ប្រើប្រាស់ថងផ្លាស្ទិករាល់ពេលដែលទិញទំនិញដែលងាកមកប្រើថងដែលផលិតចេញពីធម្មជាតិឬថងក្រណាត់បែបនេះឬក៏លោកអ្នកអាចដាក់ទំនិញទាំងនោះនៅក្នុងកាតាបរបស់អ្នកបានផងដែររាល់ពេលដែលលោកអ្នកត្រូវការខ្ចប់អាហារទៅទីឆ្ងាយម្ដងអ្នកគួរតែដាក់ប្រអប់បាយនិងស្លាបព្រាតាមខ្លួនបែបនេះឬលោកអ្នកអាចប្រើប្រអប់ដែលធ្វើពីរុក្ខជាតិដែលវាអាចរលាយបានលឿនបង្ហាញការបដិញ្ញារបស់អ្នកក្នុងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកទៅក្នុងបណ្ដាញសង្គមហើយជំរុញឲ្យមិត្តភ័ក្ដិនិងក្រុមគ្រួសាររបស់អ្នកចាប់ផ្ដើមអនុវត្តនូវទម្លាប់ងាយៗទាំងនេះអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះកុំភ្លេចចែករំលែកនៅវីដេអូនេះទៅឲ្យមិត្តភ័ក្ដិរបស់អ្នកបានឃើញហើយត្រូវចងចាំថាកាលពីមុនខ្ញុំក៏ជាអ្នកដែលមានទៅនឹងការប្រើប្រាស់ផ្លាស្ទិកដូចគ្នាប៉ុន្តែពេលនេះខ្ញុំអាចធ្វើបានចុះអ្នកវិញ Oh.